បាទក៏សូមជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះកូនពៅក៏ចង់ញ៉ាំផ្លែស្ទបរីបងប្អូនបាទបាទនៅក្នុងស្រុកយើងនេះក៏មានលក់ដែរផ្លែហ្នឹងបងប្អូនបាទខ្ញុំបានទិញផ្លែហ្នឹងឲ្យគាត់ញ៉ាំហើយគេលក់នៅទីផ្សារស្រុកខ្មែរយើងនេះក្នុង1គីឡូគេលក់តម្លៃ11ដុល្លារបាទចាំខ្ញុំបានទិញផ្លែស្ទបរីនេះឲ្យកូនញ៉ាំកូនពៅខ្ញុំចូលចិត្តញ៉ាំបាទក៏សូមជួយទស្សនាទាំងអស់គ្នាបងប្អូនបាទThank you.
បាទជាចុងក្រោយនេះខ្ញុំបាទសូមថ្លែងអរគុណចំពោះពុកម៉ែបងប្អូនដែលតែងតែចូលរួមទស្សនានៅ Channel របស់ពួកគាត់បាទសូមជូនពរឲ្យមានសុខភាពល្អសូមពេញជួយ Subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៀតអំពីខ្ញុំបងប្អូនបាទសូមអរគុណ